សួស្តីលោកស្រីនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងប្រជាអារ៉ាហ្វីនៅពេលនេះម៉ោង1រសៀលកម្មវិធីព័ត៌មានដែលរឹតមូនីកាលោកញឹមសវណ្ណថាបោះឆ្នោតគឺបញ្ជាសង្គ្រាមមិនមែនបង្កើតសង្គ្រាមនោះទេអ្នកនាំពាក្យកោចបោឲ្យដឹងថាកោចបោអនុញ្ញាតឲ្យគ្រប់ភាគីពាក់ព័ន្ធអាចទៅពិសោធន៍គុណភាពទឹកខ្មៅលើកទី 2 ពលកកខ្មែរដែលរួចជីវិតដោយសារតែការហែលកាត់មហាសាគរបានធ្វើមិត្តភូមិនិវត្តវិញហើយនារសិលនេះបញ្ញាសមរជនខាងត្បូងចិនបាកាចរចាធ្វើភីគីជាមួយហ្វីលីពីននៅសប្តាហ៍ក្រោយនេះនេប៉ាល់ចុះកិច្ចព្រមព្រៀងនឹងចិនចូលរួមនៅក្នុងគម្រោងផ្លូវមួយខ្សែក្រវ៉ាត់មួយរបស់ចិន លោកយឹមសវណ្ណប្រធានគណៈកម្មាធិការប្រតិបត្តិគណៈបកសង្គ្រោះជាតិនិងជាអ្នកនាំពាក្យផងបានថ្លែងឲ្យដឹងនៅព្រឹកនេះថាការបោះឆ្នោតគឺដើម្បីជាការបញ្ជាសង្គ្រាមមិនមែនបង្កើតសង្គ្រាមនោះទេទោះបីជាការលើកឡើងនេះមិនសំដៅទៅចំអ្នកណាក្តីក៏ប៉ុន្តែគេអាចដឹកយ៉ាងច្បាស់ថាវាគឺជាការឆ្លើយតបទៅនឹងការព្រមានពីការកើតសង្គ្រាមជាបន្តបន្ទាប់ពីសំណាក់ប្រមុខរដ្ឋាភិបាលកម្ពុជានិងជាប្រធានគណៈបកប្រជាជនកម្ពុជាលោ
ប្រជាជនក្នុងស្រុកបានចូលរួមក្នុងការប្រឆាំងនឹងរដ្ឋាភិបាលប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាដោយសារតែការបោះឆ្នោតរំលឹកសារសង្កាត់របស់គណៈបកសង្គ្រោះជាតិប្រចាំរាជធានីភ្នំពេញនៅព្រឹកថ្ងៃអាទិត្យទី14ឧសភាលោកយឹមសុវណ្ណបានគូបញ្ជាក់ដោយសម្ដីម៉ាត់ម៉ាត់ដូចនេះថាបោះឆ្នោតត្រូវការជីវិតបោះឆ្នោតត្រូវការសេរីភាពនិងរដ្ឋមជ្ឈបាយដើម្បីស្វែងរកសុភមង្គលជូនគ្រួសារមិនមែនបោះឆ្នោតដើម្ប
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតឡើងហើយតាំងតែពីឆ្នាំ1983រហូតមកទល់នៅពេលនេះដោយសារតែការបោះឆ្នោតនេះហើយទើបបានជាមិនមានសង្គ្រាមកើតឡើងក្នុងន័យនេះសម្រាប់លោកយឹមសវណ្ណការបោះឆ្នោតគឺដើម្បីបញ្ជាសង្គ្រាម ការគូបញ្ជាក់របស់លោកយឹមសវណ្ណនេះបានធ្វើឡើងប៉ុន្មានថ្ងៃប៉ុណ្ណោះបន្ទាប់ពីលោកនាយកប្រទេសហ៊ុនសែនដែលជាប្រមុខគណៈបកប្រជាជនកម្ពុជាបានព្រមមានជាថ្មីទៀតពីការកើតមានសង្គ្រាមនៅក្រោយការបោះឆ្នោតការពីថ្ងៃទី10ឧសភាកន្លងទៅគឺនៅក្នុងពិធីអបអរសាទរខួប10ឆ្នាំនៃទិវាអតីតយុទ្ធជនកម្ពុជាលោកហ៊ុនសែនដែលមិនមែនជាលោកទី1ទេបានព្រមមានជាថ្មីថាបើគណៈបកប្រជាជនកម្ពុជាមិនដឹកនាំប្រទេសទេនោះសង្គ្រ
ដែលជាអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកថាសង្គ្រាមអាចនឹងកើតឡើងបែបណាទៅបើព្រះមហាក្សត្រមិនប្រកាសសង្គ្រាមផងហើយផ្ទុយទៅវិញព្រះអង្គបានអំពាវនាវឲ្យពលរដ្ឋទៅបោះឆ្នោតថែមទៀត សូមបញ្ជាក់ថាព្រះមហាក្សត្រកម្ពុជាព្រះបាទសម្តេចព្រះនរោត្តមសីហមុនីតាមរយៈព្រះរាជសារមួយបានអំពាវនាវឲ្យពលរដ្ឋខ្មែរទាំងអស់ទៅបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី4មិថុនាខាងមុខនេះឲ្យបានគ្រប់គ្រប់គ្នាដោយកុំឲ្យមានការព្រួយបារម្ភពីការគៀបសង្កត់ការកំរាមកំហែងឬសម្លុតពីជនណាម្នាក់ឬក៏គណបកណាមួយអសោះ ព្រះមហាក្សត្រទ្រង់ក៏ថែមទាំងអំពាវនាវឲ្យពលរដ្ឋខ្មែរប្រើប្រាស់សិទ្ធិសេរីភាពរបស់ខ្លួនបោះឆ្នោតទៅតាមសតិសម្បញ្ញៈដែលមានទំនុកចិត្តទៅលើបេក្ខជនណាម្នាក់ឬគណបកណាមួយ អ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហកថាកោជបបានបានដឹងថាកោជបនឹងធ្វើពិសោធន៍សារល្បងគុណភាពទឹកខ្មៅជ្រលក់ម្រាមដៃជាលើកទី2នៅថ្ងៃទី15ខែឧសភាខាងមុខហើយគ្រប់ភាគីពាក់ព័ន្ធអាចយកវត្ថុធាតុអ្វីទៅលាងជម្រះនៅក្នុងការពិសោធន៍សារល្បងនេះបានការពិសោធន៍គុណភាពទឹកខ្មៅនេះធ្វើឡើងក្រោយពីកោជបបានរកឃើញថាទឹកខ្មៅដែលយកពីប្រទេសឥណ្ឌាអាចលាងជ្រះ ซึ่งเพียรอริกาลูกหอมพุทธิเนี่ยนอมเปียกเกอร์โจบอลบันทลายปราบบัญชูบรังอันตรายในทั้งไงตีดับบูนข่าวสุพีธาดับใบจุ่มเรียมันเตอร์สองสายเกอร์โจบอลนึงปีศาจกุนอพีตึกมาบดองเปียในทั้งไงตีดับปรัมปีข่าวสุพีขมกนี่หายเกอร์โจบอลจังอพีกีเปียปอนโดยจีกณะปานโยบายดำนางสถานทูตองการเมนเมรัฐาปีบาลนึงเนี่ยสารปรมีนโจรวมนึกนงกาปีศาจนี่ลูกหอมพุทธิบัญชาท่าเนี่ยโจรวมอาจยกสารทิศอวัยกบาลได้ดับใบเลี้ยงจุ่มเรีย ក្រោយពីការជ្រលក់ដៃនឹងទឹកខ្មៅនេះហើយលោកហំពុធាបានដឹងថាទឹកខ្មៅចំនួន 40,600 ដបដែលយកមកពីប្រទេសឥណ្ឌាសម្រាប់ប្រើប្រាស់នៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី4ខែមិថុនាឆ្នាំនេះបានយកមកដល់ប្រទេសកម្ពុជាហើយលោកថាទឹកខ្មៅចំនួន 40,600 ដបដែលទើបយកមកដល់នេះគឺត្រូវបានពិសោធន៍រកឃើញថាលោកមិនជ្រះទេអ្នកនាំពាក្យកោជបរូបនេះបញ្ជាក់ថាទឹកខ្មៅដែលពិសោធន៍ឃើញថាលោកជ្រះនោះគ
ដែលកោចបោះស្នើសុំពីក្រុមហ៊ុនអឌីតធ្វើជាគំរូពេលនេះកោចបោះគ្រងនឹងបញ្ជូនទឹកខ្មៅលោកជ្រះនោះទៅឲ្យស្ថាប័នអន្តរជាតិដើម្បីឆែកមើលលើគុណភាពបន្ថែមទៀតកន្លងមកអង្គការក្រៅរដ្ឋាភិបាលបានបង្ហាញក្តីបារម្ភរបស់ខ្លួនចំពោះគុណភាពទឹកខ្មៅនេះព្រោះអាចធ្វើឲ្យប៉ះពាល់ដល់ភាពត្រឹមត្រូវនៃការបោះឆ្នោតឃុំសង្កាត់លោកសំគុណធីមីប្រធានអង្គការឃ្លាំមើលការបោះឆ្នោតបានថ្លែងថាលោកនឹងបញ្ជូនម
ដំណើរការបោះឆ្នោតនីតិខាងមុខសូមជម្រាបជូនថាប្រតិកម្មកម្ពុជានឹងរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ៤នៅថ្ងៃទី៤ខែមិថុនាខាងមុខមានគណៈបដិយោបាយចំនួន12គណៈបកនឹងចូលរួមប្រគល់ប្រជែងដណ្ដើមបែកភាពមេឃុំនៅក្នុងឃុំសង្កាត់ចំនួន1661ទូទាំងប្រភេទ5រាជធានីខេត្ត ពលករខ្មែរចំណាក់ស្រុកទៅធ្វើការនៅបរទេសទំនងជាមានលទ្ធភាពតិចតួចណាស់ដើម្បីវិលត្រឡប់មកស្រុកវិញដើម្បីធ្វើការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅពេលខាងមុខនេះគឺជាការព្រួយបារម្ភរបស់អង្គការសង្គមស៊ីវិលដែលបានធ្វើការពាក់ព័ន្ធនឹងពលករខ្មែរចំណាក់ស្រុកលោកយ៉ាណាវុធប្រធានអង្គការការ៉ាមបានអះអាងប្រាប់វិទ្យុបរាំងថានិយោជកជាបរទេសនិងប្រទេសដែលទទួលពលករខ្មែរប្រហែលជាមិនអនុញ្ញាតឲ្យពលករខ្មែរត្រឡប
วุธคือยังมือคืนทำในรัฐพิเศษติดตัวนะแต่พวกเราคืออาจจะหลอกนะฟอกชนาวิบานนะปัญหาทีมวยที่ปัญหาต้านอยู่ชื่อคนไหนเนี่ยออกตัวยิงจู่ยิงได้ดังเบอร์ไอ้คือการเงียบนั่นนะทุกคนอยู่ชื่ออันเนี้ยตาเราทำไปบ้านในประเทศเตัวตัวละกอนั้นตาควอดฉากกาจมูกยิงออกมันต้องเกี่ยวกับมันฉากกาที่ให้กรุ๊ปซ้อมนึงกับตาขังน้องตาประตูไปเจนอยู่วายินโดยเชื่อคลางคลานนะเพิ่มขึ้นมันยืนถึงเพิ่มภาพตัวละกออาจจะมีหลักประตูจราจรมาโจรมออกชาวที่สนใจบทสิ่งที่อาจบ้านที่ทายยืนซ้อมฟ้าคุ้มตำบลยาวตัวเราก็อาจอ่านหนังวัดคือบอกว่าก็อาจเชื่อเรื่องกระดับปานอยู่วายนาแต่ก็เป็นเช็ดในโครงการดักนอนปฏิเสธจังนะช่วยกับเชื่อตลอดยืนกับเขาก็เรียนตกวอลซึ่งเองแต่กระชองจากน้องประเทศหนึ่งกลายประเทศหนึ่งใจที่มันเรียนถึงคำชราได้ถ้าผู้หลักอาจมาเรียนรับตะเกียบมาโจรมกับวัชนาบ้านเนาะแต่ผมเชื่อถ้าผู้หลักแต่ก็จริงได้ก็เชื่อกับแกงปัญหาเองจังขณะก็เมาตาสิ่งนั้นเจ็บบอชนาบกวนนั่นก่อนหายสิ่งนั้นเจ็บมวยโดยทางมันสบายเจ็บไปเลยขณะปะนามวยยังได้กอดกระทามันตามช่วยก่อนจังนะกระทามันมีนรับประเทศอิสราเอลสนใจลืมเลี้ยงการกระทาว่าไทยท้าแล้วเจ็บดอกที่บอชนาให้นะจูนตัวละกอขมายมาเจอถึงออกขณีอันนั้นโอ้อันนั้นมีในท่าอันนั้นเสียถึงมวยหล่อว่ากอดไอ้มาโจรวงกอดไอ้มากระเจงเจ็บบกวนบ้างขนมกาเชื่อเรื่องในดักนอมเดอร์หล่อเดอร์ตรมเตอร์ใหญ่สลันจะจีบรับประกอบលោកវឿនវ៉ុនពលករខ្មែរដែលរួចផុតជីវិតដោយសារតកាហេតុឆ្លងកាត់មហាសាគរហើយត្រូវបានជួយសង្គ្រោះនោះនឹងធ្វើដំណើរមកដល់ប្រទេសកម្ពុជាវិញនារសៀលថ្ងៃអាទិត្យទី14ឧសភានេះបន្ទាប់ពីការជួយសម្របសម្រួលពីស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅសង្ហបុរីលោកវឿនវ៉ុនជាកម្មករទូកនេសាទថៃបានសម្រេចចិត្តលោតចូលទឹកសមុទ្របន្ទាប់ពីការប៉ងសម្លាប់ពីថៅកែទូកនេសាទថៃកាលពីថ្ងៃទី10ខែឧសភាវ៉ាសំណប់រីកាលោកវឿនវ៉ុនពលករខ្មែរធ្វើការជាកម្មករនៅលើទូកនេសាទថៃម្នាក់ទៀតត្រូវបានគេជួយសង្គ្រោះនិងបានធ្វើដំណើរមកដល់ប្រទេសកម្ពុជាវិញនៅរសៀលថ្ងៃអាទិត្យទី14ឧសភានេះតាមជើងយន្តហោះ Jetstar បន្ទាប់ពីមានការជួយអន្តរាគមន៍ពីស្ថានអัยការរដ្ឋទូតកម្ពុជាប្រចាំនៅប្រទេសសិង្ហបុរីនេះបើតាមការបញ្ជាក់ពីលោកជុំសុនធរីអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាគួរជំរាបជូនថាលោកវឿនវ៉ុនពលករខ្មែរធ្វើការនៅលើទូកនេសាទថៃបានសម្រេចចិត្តលោតចេញពីទូកសាតកាលពីថ្ងៃទី10ឧសភាដើម្បីកិច្ចចេញពីការតាមសម្លាប់ពីអ្នកធ្វើការនៅលើទូកនេសាទលោកបានហែលឆ្លងកាត់មហាសាគរដ៏ធំល្វឹងល្វើយដោយប្រាថុងទៅស្រោតតែមួយប៉ុណ្ណោះ
But now, Cabin Chapi look and look near V. I come to Chimanet, Schmo Mouse of Wanda, G. Nay near V. Procham car, Podamin, Santa Soclum Horse of Mod, now I my Chamadol promo Nom, and Chai Chai Podamin Procham, no protesting at Borei, how cut her IFC, Banarika, perhaps Sara Podamin, the Knossoka, Piki Cambuchia, Banta to Job Boro, Nisak Mamanet, P. near V. Kong Topchin Tug Brunet, now William Mount Pirosil, Capitated by Usupir Massaman, Crown Kaka, Roving Montreal. To Cambodia, Jimmy Senan upon Jothi Brune, Nangman Trai Poli and Tao Provis and Hatbore Tantit. But I am Cabin Chappi, Lok and Nuni VI, Mouse of One Dad, Dot Dad Bamajatha, Munchin, Doctor, Chusum Crew, Polokok, my man at Nick Ban, Good as Taconi V, Kong Top, Tintu Brune, Dacom Punk, put them Nash, both Mokan Protest and Hatbore, Banch Long Cat Prum Dan Tech Protein Malisi, Start No PP Job, Nako Sarawak, Promanchi, Muroj, just a Pangilo Mad, How I got Ban Protect, Mimono and Diet, Nelup, Tate, Mot, Dot Homelung Luini, How I got Ban Chusum Crew Time. ក្រុមនាវាកងទ័ពជើងទឹកប៊្រុយណេក៏បានសម្រេចបញ្ជូនបរិសុទ្ធម្នាក់នេះមកកាន់ប្រទេសសង្ហបុរីបន្តទៀតករណីនេះអាចចាត់ទុកថាគឺជាករណីកម្រមួយនិងជាសំណាងល្អសម្រាប់បរិសុទ្ធជនជាតិខ្មែររូបនេះ លោកជុំសុនរីអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាបានបញ្ជាក់ថាលោកវឿនវ៉ាន់អាយុ36ឆ្នាំមកពីស្រុកពួកខេត្តសៀមរាបបានស្នាក់នៅឯស្ថានទូតកម្ពុជាប្រចាំនៅប្រទេសសិង្ហបុរីកាលពីយប់មិញមុនពេលធ្វើមេតភូមិនិវត្តន៍មកកាន់ប្រទេសកម្ពុជាវិញនៅរសៀលថ្ងៃនេះលោកជុំសុនរីក៏បានអំពាវនាវដល់ពលរដ្ឋខ្មែរកុំឲ្យទៅធ្វើការជាកម្មករទូតនិស្សិតថៃដែលជាប្រភេទការងារគ្រោះថ្នាក់បំផុតនោះ กระทรวงสหกรรมนึงสภากรรมบัญชีจะได้ประกาศในองค์ปีกาได้เอาอนุวัติโครงการร่วมในการกำหนดทลายลูกตักสะอาดได้ดำเนินไอจับดามอนุวัติจับปีที่ 5 ឬការកឹកគូអំពីជីវភាពរស់នៅរបស់ប្រជាពលរដ្ឋដែលមានចំណូលទាបហើយទី2កម្រិតប្រើចាប់ពី4ម៉ែត្រគីបឡើងទៅថ្លៃលក់ទឹកស្អាតត្រូវកំណត់ទៅតាមកម្រិតថ្លៃមួយដាច់ដោយឡែកផ្អែកទៅតាមភូមិសាស្ត្រជាក់ស្ដែងនីមួយៗដែលមានការឯកភាពពីក្រសួងសហគមន៍និងសិប្បកម្មទន្ទឹមគ្នានេះអ្នកផ្ដល់សេវាទឹកស្អាតទាំងអស់ត្រូវពិនិត្យការសម្រួលប្រព័ន្ធវិក័យប័ត្រទៅតាមប្រភេទថ្លៃលក់ទឹកស្អាតតាមកម្រិតនីមួយៗ ក្រុមហ៊ុនChina Communication Construction Company គម្រោងចំណាយទឹកប្រាក់រាប់ពាន់លានដុល្លារដើម្បីវិនិយោគសាងសង់ផ្លូវល្បឿនលឿនប្រវែង 190 ម៉ែត្រដែលរត់ពីភ្នំពេញទៅព្រះសីហនុ គម្រោងសាងសង់ផ្លូវល្បឿនលឿននេះនឹងបើកការដ្ឋានសាងសង់នៅមុនបំណែកឆ្នាំ2017នេះកាលពីនេះក្រុមហ៊ុន CCCC នេះក៏ចាប់ផ្ដើមក៏ចាប់អារម្មណ៍ទៅលើគម្រោងសាងសង់ផ្លូវដែកនិងកំពង់ផែនៅក្នុងប្រទេសកម្ពុជាផងដែរនេះគឺជាការលើកឡើងនៅក្នុងជំនួបពិភាក្សារវាងលោកនីរ៉ាម៉ន្ត្រីនិងតំណាងក្រុមហ៊ុនវិនិយោគចិននៅក្នុងឱកាសដែលលោកនីរ៉ាម៉ន្ត្រីចូលរួមវេទិកាខ្សែក្រវ៉ាត់និងផ្លូវសម្រាប់កិច្ចសហប្
ពីសំណាក់ប្រជាជនខ្មែរទាំងនៅកម្ពុជាទាំងនៅបារាំងបន្ទាប់ពីលោកម្នាក់នេះបាននិយាយថាលោកប្រធានាធិបតីម៉ាក្រុងមានអត្តចរិតជាខ្មែរពលគឺខូខើគ្មានមេត្តាធម៌ មានការទាមទារឲ្យលោកអេរិកវើតធ្វើការសុំទោសជាសាធារណៈចំពោះសម្ដីមាក់ងាយមកលើប្រជាជនខ្មែរនេះ ជាបណ្ដាប្រធានអន្តរជាតិនៃអំពីបញ្ហាសមុទ្រចិនខាងត្បូងកាលពីបានប្រកាសដាក់ពង្រាយទ័ពនៅលើកូនកោះជាប់ចំនួនក្នុងសមុទ្រចិនខាងត្បូងមកឯកអគ្គរដ្ឋទូតហ្វីលីពីនប្រចាំក្រុងប៉េកាំងបានប្រកាសនៅថ្ងៃសៅរ៍ទី13ឧសភាម្សិលមិញថាចិននិងហ្វីលីពីននឹងបើកកិច្ចចរចាទ្វេភាគីស្ដីអំពីចំនួននៅក្នុងសមុទ្រចិនខាងត្បូងនាសប្ដាហ៍ក្រោយនេះយើងស្ដាប់យើងសុំមិន យើងនឹងចាប់ផ្ដើមបើកយន្តការពិគ្រោះទ្វេភាគីស្ដីអំពីប្រធានបទសំខាន់សំរាប់ភាគីទាំងសងខាងក្នុងនោះក៏ដើម្បីជជែកអំពីសំណុំរឿងដ៏រសើបរសើបផងនេះគឺជាប្រសាសន៍របស់ឯកអគ្គរដ្ឋទូតហ្វីលីពីនប្រចាំទីក្រុងប៉េកាំងដែលបានគូបញ្ជាក់ទៀតថាជំនួបប្រជុំវគ្គដំបូងនឹងបើកធ្វើនៅសប្ដាហ៍ក្រោយបន្ទាប់មកទៀតនឹងមានវគ្គជួបគ្នាក្រោយៗទៀតនៅរៀងរាល់ 2 ឆ្នាំម្ដងដើម្បីផ្ដោះប្ដូរទស្សនៈគ្នាស
បាទតាមលោកទូតដដែលរដ្ឋបាលហ្វីលីពីនរបស់លោកឌីតាក់តេបានចែកដាច់ពីគ្នារវាងចំនួនដែនដីនៅក្នុងសមុទ្រចិនខាងត្បូងនិងទំនាក់ទំនងសេដ្ឋកិច្ចការទូតជាមួយចិនទំនាក់ទំនងសេដ្ឋកិច្ចនិងការទូតធ្វើភាគីដែលត្រជាក់លហឹមក្នុងសម័យរដ្ឋាភិបាលហ្វីលីពីនមុនៗពីព្រោះតែការនោះគេយកវិបត្តិដែនដីមកធ្វើជាធំ សូមបញ្ជាក់ថាតាំងតែពីលោកឌុយតេតេបានឡើងកាន់តំណែងជាប្រធាននាយកដ្ឋប្រទេសហ្វីលីពីនមកលោកបានស្វាស្វែងផ្សារទំនាក់ទំនងយ៉ាងស៊ីជម្រៅជាមួយប៉េកាំងបើទោះបីជាដឹងថាចិនកំពុងតែវាទីបង្ហាញមហិច្ឆតាចង់គ្រប់គ្រងដែនទឹកក្នុងសមុទ្រចិនខាងត្បូងតែម្នាក់ឯងក៏ដោយការខិតរកប៉េកាំងក៏ព្រោះតែហ្វីលីពីនសង្ឃឹមថានឹងអាចទទួលបានមកវិញនៅវិនិយោគរាប់សិបលានដុល្លារពីចិន ហ្វីលីពីនបានងាកស្រវ៉ាទៅអោបចិននៅរុស្ស៊ីដោយសុកចិត្តដកខ្លួនយ៉ាងចំហឲ្យឃ្លាតឆ្ងាយពីអាមេរិកដែលធ្លាប់តែជាសម្ព័ន្ធមិត្តចាស់ផងកាលពីខែមុននេះឱកាសជំនួបកម្ពុជាអាស៊ានដែលហ្វីលីពីនធ្វើជាប្រធានផ្លាស់វេនលោកឌុយតាក់តេបានអះអាងថាគ្មានប្រយោជន៍អ្វីដែលត្រូវប្រឆាំងនឹងការសាងសង់កោះសពនិមិត្តក្នុងសមុទ្រចិនខាងត្បូងរបស់ពេកាំងទេហើយក៏មិនប្រើកិច្ចប្រជុំអាស៊ានសម្រាប់ដាក់សម្ពាធលើចិ
ដែលបានបញ្ជាក់ថាកូរ៉េខាងត្បូងនឹងសហរដ្ឋអាមេរិកឆ្លើយតបនឹងឆ្លើយតបនឹងសារ៉ាត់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 អាមេរិកឆ្លើយតបនឹងឆ្លើយតបនឹងសារ៉
top car sal bor bok kori kang chuni. នៅថ្ងៃអាទិត្យទី11ខែឧសភានេះចិនកំពុងតែដឹកនាំបើកវេទិកាអន្តរជាតិដ៏ធំមួយនៅឯទីក្រុងប៉េកាំងសេអំពីគម្រោងផ្លូវសូត្រថ្មីឬហៅម្យ៉ាងទៀតថាគម្រោងផ្លូវមួយខ្សែក្រវ៉ាត់មួយរបស់ចិននេះគឺជាគម្រោងតបភ្ជាប់ខ្សែបណ្ដាញដឹកជញ្ជូនទំនិញដ៏ធំមហាសាលដែលចិនបានលើកឡើងហើយដែលមានការចូលរួមពីប្រទេសជាង100ប្រទេសខដែលប្រធានាធិបតីចិនលោកស៊ីជីនពីងបានសន្យាថានឹងចំណាយ ថវិកាប្រមាណជា100ម៉ឺន $20សម្រាប់គម្រោងផ្លូវសូត្រដែលនឹងក្លាយជាផ្លូវមួយនៃសន្តិភាពនិងភាពរីកចម្រើនសម្រាប់ពិភពលោកទាំងមូលដោយឡែកប្រទេសនេប៉ាល់ដែលពីដើមរៀងមកតែងតែស្និទ្ធនឹងឥណ្ឌានោះទើបតែបានចុះហត្ថលេខាជាមួយចិនកាលពីថ្ងៃសុក្រកន្លងទៅដើម្បីចូលរួមនៅក្នុងគម្រោងនេះដែរដែលជាថ្នូរនឹងទឹកប្រាក់កម្ចីនិងវិនិយោគហេដ្ឋារចនាសម្ព័ន្ធដែលចិនបានសន្យាយើងស្ដាប់មុំពិសី មុននឹងបើកវេទិកាប្រជុំស្ដីពីគម្រោងផ្លូវសូត្រថ្មីឬហៅថាផ្លូវមួយខ្សែក្រវ៉ាត់មួយចិនទើបតែបានអូសទាញបានប្រទេសមួយទៀតឲ្យចូលរួមជាមួយខ្លួនក្នុងផែនការកសាងខ្សែបណ្ដាញដឹកជញ្ជូនផលិតផលទំនិញនិងថាមពលដ៏ធំមហាសាលរបស់ខ្លួនមួយនេះ គឺប្រទេសនេប៉ាល់កូនប្រទេសដ៏ក្រីក្រនៅលើជ្រលងភ្នំហិមាឡ័យចិនឡោះចិននិងឥណ្ឌារដ្ឋាភិបាលចិននិងនេប៉ាល់បានចុះហត្ថលេខាលើកិច្ចព្រមព្រៀងចូលរួមគម្រោងដ៏ធំនេះកាលពីថ្ងៃសុក្រដោយខាងនេប៉ាល់បានអះអង់រងចាំដល់នីតិចុងក្រោយទើបសម្រេចចិត្តថាចូលរួមមុននឹងការបើកវេទិកាប្រជុំនៅទីក្រុងប៉េកាំងចាប់ផ្ដើមនៅថ្ងៃនេះ ផែនការដ៏មហាសាលរបស់ចិននេះនឹងតម្រូវឲ្យមានការសាងសង់ស្ពានថ្នល់តភ្ជាប់ពីកំពង់ផែធំៗចេញពីចិនកាត់ខ្វាត់ខ្វែងតាមប្រទេសជាច្រើនរាប់ទាំងអាស៊ីនិងតំបន់ដើមបូព៌ារហូតដល់អឺរ៉ុបខាងលិចនិងខាងជើងទៀតផងក្នុងគម្រោងនេះក៏មានការសាងសង់បំពង់បង្ហូរប្រេងនិងបំពង់បង្ហូរឧស្ម័នផងដែរនេប៉ាល់សង្ឃឹមថាតាមរយៈគម្រោងនេះខ្លួននឹងបានទទួលនូវប្រាក់កម្ចីនិងការបោះទុនវិនិយោគពីសំណាក់ចិនក្នុងការសាងសង់ហេដ្
ប្រទេសក្រៃក្រនិងពូពេញដោយអំពើពុករលួយយាយីដល់សង្គ្រាមស៊ីវិលជាង10ឆ្នាំនេប៉ាល់ទើបបានអនុម័តរដ្ឋធម្មនុញ្ញថ្មីកាលពីឆ្នាំ2015ដោយបានកសាងប្រទេសក្នុងរបបសាធារណរដ្ឋសហព័ន្ធយ៉ាងណាមិញថ្ងៃអាទិត្យទី14ឧសភានេះប្រជាជននេប៉ាល់កំពុងតែចូលរួមបោះឆ្នោតជាលើកទី1ក្នុងរវាង27ឆ្នាំចុងក្រោយដើម្បីជ្រើសរើសអ្នកតំណាងមូលដ្ឋានតាមប្រវត្តិនេប៉ាល់តែងតែស្និទ្ធនឹងឥណ្ឌាជានិច្ច
ការចោះចូលមកក្នុងគម្រោងសេដ្ឋកិច្ចដ៏ធំរបស់ចិនពីសំណាក់នេប៉ាល់នៅពេលនេះអាចធ្វើឲ្យភាគីឥណ្ឌាមានការអាក់អន់ចិត្តតែយ៉ាងណារដ្ឋាភិបាលនេប៉ាល់បានអះអាងថាខ្លួននៅតែរំពឹងនឹងស្ដាប់យោបល់របស់ឥណ្ឌាជានិច្ចឥណ្ឌាដែលកំពុងតែព្យាយាមប្រជែងជាមួយចិនសង្គ្រោះវិស័យនោះកំពុងតែឃើញចិន អូទាញប្រទេសជិតខាងខ្លួនម្ដងមួយម្ដងមួយយ៉ាងណាមិញស្រីលង្កាក៏ត្រូវបានចិនអូទាញឲ្យចូលរួមក្នុងផែនការផ្លូវមួយខ្សែក្រវាត់មួយនេះបានសម្រេចផងដែរវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងជាទីគោរពជាបន្តទៅទៀតនេះលោកអ្នកនឹងបានស្ដាប់ដំបូងគឺជានាទីបច្ចុប្បន្នភាពពិភពលោកនៅក្នុងសប្ដាហ៍នេះដែលជាការសរុបព្រឹត្តិការណ៍សំខាន់នៅលើពិភពលោករៀបចំជូនដោយវ៉ាសំណប់ក្រោយមកគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃសឹងភារៈលើកឡើងអំពីយុទ្ធនាការមួយរយថ្ងៃរបស់ក្រសួងយុទ្ធសាស្ត្រអ្នកវិភាគសង្គមថាក្រសួងទទួលស្គាល់ការពិតចំពោះបញ្ហាប្រព័ន្ធយុទ្ធសាស្ត្រនៅកម្ពុ
ត្តវ័យខាងប្រាជ្ញានិងភាពផុយស្រួយខាងផ្លូវចិត្តបច្ចុប្បន្នភាពពិភពលោកក្នុងសប្តាហ៍នេះទូទាំងពិភពលោកនៅក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះបានកើតមានឡើងយើងស្ដាប់មកសំណប់នៅប្រទេសបារាំងនាដើមសប្តាហ៍នេះលោកអេម៉ានូអែលម៉ាក្រុងបានជាប់ឆ្នោតខ្លាយជាប្រធានាធិបតីថ្មីរបស់ប្រទេសបារាំងជាមួយនឹងសម្លេងឆ្នោត 66% ក៏ប៉ុន្តែលោកប្រធានាធិបតីវ័យក្មេងរូបនេះកំពុងស្ថិតក្នុងកលតិសៈមួយយ៉ាងលំបាកដោយសារតែលោកត្រូវប្រម៉ែប្រមូលឲ្យបាននៅសម្លេងភាគច្រើននៅក្នុងសភាដើម្បីជាបង្អែកក្នុងការសម្រេចកិច្ចការដឹកនាំប្រទេសដែលលោកចង់បានបន្ថែមពីនេះទៀតលោកក៏ត្រូវតែរៀបចំរដ្ឋាភិបាលថ្មីមួយដែលឆ្លើយតបទៅនឹងស្ថានភាពបច្ចុប្បន្នរបស់សង្គមនយោបាយបារាំងដែលបានបែកបាក់ជា4ផ្នែកធំៗរួចទៅហើយនោះបន្ទាប់ពីការឈ្នះឆ្នោតរបស់ប្រធានាធិបតីថ្មីនៃប្រទេសបារាំងលោកអេម៉ានូអែលម៉ាក្រុងនោះថ្នាក់ដឹកនាំអឺរ៉ុបនិងមេដឹកនាំនៅលើពិភពលោកបានផ្ដើមអបអរសាទរជ័យជំនះរបស់លោកដែលជាស្ថាបនិកចលនានយោបាយកណ្ដាលនិយមថ្មីរបស់បារាំងដែលទើបតែបានជាប់ឆ្នោតមេដឹកនាំនៃប្រទេសអឺរ៉ុបនិងពិភពលោកបានវិនិច្ឆ័យថាជ័យជំនះរបស់លោកអេម៉ានូអែលម៉ាក្រុងក៏ជាជ័យជំនះមួយសម្រាប់អឺរ៉ុបផងដែរយើងស្ដាប់សេចក្ដីរាយការណ៍របស់លោកបណ្ណដែតដែលជាការចាប់ផ្សាយឡើងវិញប្រធានគណៈកម្មការអឺរ៉ុបលោកJean-Claude Juncker បានថ្លែងអបអរសាទរចំពោះជ័យជំនះរបស់លោក Macron នៅក្នុងការបោះឆ្នោតប្រធានាធិបតីបារាំងកាលពីថ្ងៃអាទិត្យម្សិលមិញដោយបានគូបញ្ជាក់ថាប្រជាជនបារាំងបានធ្វើជំរឿមួយយ៉ាងសំខាន់ដោយគិតពីបញ្ហាអនាគតអឺរ៉ុបជាធំចំណែកប្រធានក្រុមប្រឹក្សាអឺរ៉ុបលោក Donald Tusk វិញបានស្វាគមន៍ចំពោះការសម្រេចចិត្តរបស់ពលរដ្ឋបារាំងនៅក្នុងការគ្រប់គ្រងសេរីភាពសមភាពនិងភេតរភាពរីឯប្រធានសភាអឺរ៉ុបលោក Antonio Tajani វិញបានប្រតិកម្មតាមប្រព័ន្ធ Twitter ថាយើងពឹងផ្អែកលើប្រទេសបារាំងមួយដែលស្ថិតនៅក្នុងបេះដូងនៃទ្វីបអឺរ៉ុបដើម្បីការផ្លាស់ប្ដូរសភាពរួមគ្នានិងស្ថិតនៅជិតជាមួយពលរដ្ឋចំណែកនាយករដ្ឋមន្ត្រីអង់គ្លេសវិញបានអបអរសាទរយ៉ាងកក់ក្ដៅដែរចំពោះជ័យជំនះរបស់លោក Macron ដោយរំលឹកប្រាប់ថាអង់គ្លេសមានបំណងចង់ធ្វើជាដៃគូដ៏ខ្លាំងក្លាមួយជាមួយសហភាពអឺរ៉ុបមួយដែលមានសវត្ថិភាពនិងវិបុលភាពចំណែកនាយករដ្ឋមន្ត្រីអាល្លឺម៉ង់ជ័យជំនះរបស់លោក Macron គឺជាជ័យជំនះរបស់អឺរ៉ុបមួយដ៏ខ្លាំងក្លានិងរួបរួមគ្នានៅអាមេរិកលោកប្រធានាធិបតី Donald Trump តាមសារ Twitter របស់លោកបានសម្ដែងការអបអរសាទរចំពោះជ័យជំនះនេះដែរដោយគូបញ្ជាក់ថាលោកមានក្តីអន្តរអន្តែងចង់ធ្វើការឆាប់ឆាប់ជាមួយប្រធានាធិបតីថ្មីនៃប្រទេសបារាំងរីឯលោកស្រី Hillary Clinton ដែលជាគូបដិបក្សរបស់លោក Trump ក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកឆ្នាំ2016បានប្រតិកម្មតាម Twitter ថាគឺជាជ័យជំនះមួយរបស់លោក Macron និងរបស់ប្រទេសបារាំងក៏ព្រមទាំងសហភាពអឺរ៉ុបនិងពិភពលោកទាំងមូលដែរចំណែកប្រធានាធិបតីរុស្ស៊ីនៅថ្ងៃច័ន្ទនេះវិញបានជំរុញឲ្យប្រធានាធិបតីបារាំងជាប់ឆ្នោតថ្មីយកឈ្នះនៅលើការមិនទុក
ចិត្តគ្នារវាងទីក្រុងប៉ារីនិងមូស្គូដើម្បីធ្វើការប្រយុទ្ធរួមគ្នាប្រឆាំងនឹងអំពើភេរានិយមនិងពួកអ៊ីស្លាមចូលនិយមដែលកាន់តែកើនឡើងនិងកាន់តែសាហាវក្រៅពីអ្នកដឹកនាំនៅអឺរ៉ុបនិងនៅអាមេរិកក៏មានថ្នាក់ដឹកនាំប្រទេសនានាផ្សេងទៀតនៅក្នុងពិភពលោកបានផ្ញើសារអបអរសាទរចំពោះប្រធានាធិបតីជាប់ឆ្នោតថ្មីរបស់បារាំងដែរដែលក្នុងនោះក៏មានប្រទេសប្រេស៊ីលប៊ែលហ្ស៊ិកអេស្ប៉ាញក្រិកអ៊ុយក្រ
ន្តរជាតិសំខាន់សំខាន់ RFI នៅថ្ងៃទី8ខែឧសភាសប្តាហ៍នេះគឺជាថ្ងៃខួបនៃបរាជ័យរបស់អាល្លឺម៉ង់ណាស៊ីក្នុងសង្គ្រាមលោកលើកទី2លោកប្រធានាធិបតីបារាំង François Hollande អមជាមួយនឹងលោក Emmanuel Macron ប្រធានាធិបតីដែលទើបនឹងជាប់ឆ្នោតថ្មីបានយកបច្ចុប្បន្នទៅដាក់នៅចំពោះមុខរូបសំណាកលោកមេបញ្ជាការឌីហ្គូលដែលជានិមិត្តរូបនៃការតស៊ូប្រយុទ្ធនឹងរបបណាស៊ីចំណែកពិធីផ្ទេរអំណាចពីប្រធានាធិបតី Hollande ទៅលោកប្រធានាធិបតី Emmanuel Macron នឹងត្រូវប្រព្រឹត្តទៅនៅថ្ងៃអាទិត្យទី14ខែឧសភានេះនៅប្រទេសឥណ្ឌូនេស៊ីបន្ទាប់ពីដំណើរការក្តីក្តាមអស់ជាច្រើនខែនៅទីប្រភពទៅតុលាការនៃប្រទេសឥណ្ឌូនេស៊ីបានចេញសារក្រមការពីថ្ងៃអង្គារទី9ឧសភាកាត់ទោសអភិបាលក្រុងសាការតាដែលទើបតែចាញ់ឆ្នោតកាលពីខែមេសានិងដែលត្រូវផុតអាណត្តិជាអភិបាលក្រុងនៅខែតុលាខាងមុខឲ្យជាប់ពន្ធនាគារ2ឆ្នាំពីបទជេរប្រមាថសាសនាអ៊ីស្លាមការកាត់ទោសនេះក៏នាំមកនូវប្រតិកម្មពីក្រុមអង្គការសិទ្ធិមនុស្សអន្តរជាតិនិងមានការតវ៉ាពីប្រជាពលរដ្ឋមួយចំនួននៅក្នុងទីក្រុងនេះដែរលោករនីងកំពុងស្ដាប់បច្ចុប្បន្នភាពពិភពលោកក្នុងសប្ដាហ៍នេះដែលជាការសរុបព្រឹត្តិការណ៍អន្តរជាតិសំខាន់ៗរបាយការណ៍ថ្មីមួយរបស់អង្គការមូលនិធិរូបិយវត្ថុអន្តរជាតិបានចេញផ្សាយកាលពីថ្ងៃទី9ឧសភាដោយបានស្នើឲ្យបណ្ដាប្រទេសនៅតំបន់អាស៊ីកុំយកគំរូតាមជប៉ុនដោយត្រូវចាប់ផ្ដើមបញ្ចេញសកម្មភាពភ្លាមដោយរកវិធីទប់ស្កាត់ភាពចាស់ជរារបស់ប្រជាពលរដ្ឋរបាយការណ៍នេះបានព្រមានថាបើក្រុមប្រទេសនៅអាស៊ីមិនព្រមគិតគូរផ្ដល់កំណើតបង្កើតថ្មីចំនួនក្រោយគ្រប់គ្រាន់ទេនោះប្រទេសមួយចំនួននឹងត្រូវជួបគ្រោះចាស់ជរាមុននឹងខ្លាចទៅជាប្រទេសអ្នកមានហើយក្រុមអង្គការរដ្ឋអ៊ីស្លាមបានបញ្ចេញវីដេអូមួយបង្ហាញពីសកម្មភាពកាត់ក្បាលដែលគេបរិយាយថាជាមន្ត្រីស៊ើបការណ៍សម្ងាត់ម្នាក់របស់រុស្ស៊ីដែលត្រូវបានចាប់ខ្លួននៅក្នុងប្រទេសស៊ីរីនេះបើតាមសេចក្តីរាយការណ៍នៅលើ website ក្រុមឃ្លាំមើលឈ្មោះថាស៊ីតេដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកយ៉ាងណាក៏ដោយក្រសួងការទូតរុស្ស៊ីនិងភ្នាក់ងារសន្តិសុខ SSB មិនទាន់អាចតបតអត្ថាធិប្បាយបានភ្លាមៗទេចំពោះរឿងនេះនៅប្រទេសថៃវិញការបំផ្ទុះគ្រាប់បែកនៅភូមិខាងត្បូងកាលពីថ្ងៃទី9ឧសភាបានបណ្ដាលឲ្យមនុស្សរងរបួស51នាក់ក្នុងនោះក៏មានកុមារម្នាក់ផងដែរគ្រាប់បែកត្រូវបានគេបង្កប់នៅក្នុងរថយន្តដែលចតនៅខាងក្រៅផ្សារទំនើបមួយកន្លែងស្ថិតនៅក្នុងខេត្តបាត់ឈើនីភូមិខាងត្បូងប្រទេសថៃនេះគឺជាការវាយប្រហារដ៏ធំមួយដែលសម្ដៅទៅលើជនស៊ីវិលនៅក្នុងខេត្តនេះនៅសហរដ្ឋអាមេរិកលោកដូណាល់ដ្រាំប្រធានាធិបតីនៃសហរដ្ឋអាមេរិកបានបន្តធ្វើព្យុះភ្លៀងនយោបាយមួយមេទៀតដោយកាលពីថ្ងៃអង្គារកន្លងទៅបានប្រកាសដកហូតតំណែងទូនីតិជាប្រធានភ្នាក់ងារ FBI ពីលោក James Comey ដែលកំពុងតែដឹកនាំការស៊ើបអង្កេតស្ដីអំពីសំណុំរឿងសង្ស័យរុស្ស៊ីចូលលូកដៃក្នុងយុទ្ធនាការឃោសនាបោះឆ្នោតប្រធានាធិបតីនៅសហរដ្ឋអាមេរិកជាសេចក្តីសម្រេចដែលធ្វើឡើងតាមអនុសាសន៍របស់រដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពនេះគឺជាការបញ្ជូនរបស់លោកដូណាល់ដ្រាំRFI រដ្ឋបាលអាមេរិករបស់លោកដូណាល់ដ្រាំនៅថ្ងៃអង្គារសប្តាហ៍នេះដែរបានសម្រេចបំពាក់អាវុធឲ្យក្រុមគូឌីស្ថាននៅស៊ូរីនៅបើទោះបីជាមានការចេញមកប្រឆាំងដ៏ខ្លាំងក្លាពីរដ្ឋាភិបាលទូគីដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកក៏ដោយទីក្រុងអង្ការ៉ាដែលធ្លាប់តែចេញទៅទម្លាក់គ្រាប់បែកវាយប្រហារក្រុមគូឌីស្ថាននៅស៊ូរីបានចាត់ទុកក្រុមនេះថាជាដៃជើងនឹងគ្នាគ្នារបស់ក្រុមគូទូគីដែលជាសត្រូវសួរពួយរបស់រដ្ឋាភិបាលទូគីលោករនីងកំពុងស្ដាប់បច្ចុប្បន្នភាពពិភពលោកក្នុងសប្ដាហ៍នេះជាការរំលឹកព្រឹត្តិការណ៍អន្តរជាតិសំខាន់ៗដែលបានកើតឡើងនៅក្នុងពិភពលោកក្នុងសប្ដាហ៍នេះRFI
ប្រធានាធិបតីថ្មីរបស់ប្រទេសកូរ៉េខាងត្បូងលោកមុនជេអ៊ីនដែលទើបតែបានស្បត់ចូលកាន់តំណែងក្រោយពីការឈ្នះការបោះឆ្នោតកាលពីថ្ងៃពុធបានប្រកាសថាលោកអាចនឹងធ្វើទស្សនកិច្ចទៅកាន់ប្រទេសកូរ៉េខាងជើងខណៈដែលប្រទេសទាំងពីរកំពុងតែមានភាពតានតឹងនឹងគ្នាលោកមុនជេអ៊ីនបានថ្លែងនៅក្នុងពិធីស្បត់ចូលកាន់តំណែងជាប្រធានាធិបតីថ្មីរបស់ប្រទេសកូរ៉េខាងត្បូងនោះថាប្រសិនបើចាំបាច់លោកនឹងធ្វើដំណើរទៅកាន់ទ
ប្រទេសកូរ៉េខាងជើងថែមទៀត នៅសប្តាហ៍នេះដែរទីភ្នាក់ងារចារកិច្ចរបស់សហរដ្ឋអាមេរិកNSA បានឲ្យដឹងថារុស្ស៊ីគឺជាអ្នកនៅពីក្រៅនៃការវាយប្រហារតាមអ៊ីនធឺណិតទៅលើគណៈបករបស់លោកអេម៉ានូអែលម៉ាក្រុងកាលពីថ្ងៃសុក្រពីថ្ងៃមុនការបោះឆ្នោតប្រធានាធិបតីនៅប្រទេសបារាំងប្រមុខដឹកនាំភ្នាក់ងារNSA ក៏បានអះអាងផងដែរថានៅពេលនោះសហរដ្ឋអាមេរិកបានដឹងពីប្រតិបត្តិការវាយប្រហារតាមប្រព័ន្ធអ៊ីនធឺណិតនេះហើយបានជូនដំណឹងទៅភាគីបារាំង ប្រធានាធិបតីចិនលោកស៊ីជីនពីងនៅថ្ងៃប្រហ័សសប្តាហ៍នេះបានជួបជជែកតាមទូរស័ព្ទជាមួយនឹងលោកមុនជេអ៊ិនប្រធានាធិបតីថ្មីរបស់ប្រទេសកូរ៉េខាងត្បូងតាមអ្នកនាំពាក្យរបស់ប្រធានាធិបតីកូរ៉េខាងត្បូងនៅក្នុងកិច្ចសន្ទនាតាមខ្សែទូរស័ព្ទរយៈពេល40នាទីប្រមុខដឹកនាំនៃប្រទេសទាំងពីរបានយាយយុទ្ធស្របគ្នាថាការជំរុញឲ្យកូរ៉េខាងជើងលះបង់ចោលអាវុធនុយក្លេអ៊ែរគឺជាទិសដៅរួមរបស់ចិននិងកូរ៉េខាងត្ប
ជើញលោកឲ្យទៅធ្វើទស្សនកិច្ចនៅទីក្រុងវ៉ាស៊ីនតោនលោកមុនជីអ៊ីនមកពីក្រមសេរីនិយមបានយាយទូរស័ព្ទដែរជាមួយនឹងនាយករដ្ឋមន្ត្រីជប៉ុនកាលពីថ្ងៃពុធជប៉ុនដែលកូរ៉េខាងត្បូងបានចុះប្រកាសថាចង់សាររើការប្រែប្រវត្តិសាស្ត្រដែលនៅក្នុងនោះទាហានជប៉ុនបានចូលត្រួតត្រាប្រជាជនកូរ៉េតាំងពីមុនសង្គ្រាមលោកលើកទី 2 ញ៉ាំពីដំណាក់ទំនងរវាងរុស្ស៊ីនិងប៉ាឡេស្ទីនវិញបន្ទាប់ពីទីក្រុងវ៉ាស៊ីនតោនលោកប្រមុខរដ្ឋអំណាចប៉ាឡេស្ទីនម៉ាមូតអាប់បាសនៅសប្តាហ៍នេះបានអញ្ជើញទៅដល់ទីក្រុងមូស្គូក្នុងសប្តាហ៍មុនគាត់ត្រូវបានទទួលស្វាគមន៍ដោយប្រធាននាយកដ្ឋានសហរដ្ឋអាមេរិកដូណាល់ត្រាំហើយនៅថ្ងៃប្រហ័សទី11ខែឧសភានេះគាត់ក៏បានជួបសន្ទនាជាមួយនឹងមេដឹកនាំរុស្ស៊ីលោកវ្លាឌីមៀពូទីននៅឯនីវេសណដ
ក្នុងគោលដៅនេះរុស្ស៊ីបានទទួលការពីខែមករាកន្លងទៅគឺគណៈប្រតិភូប៉ាឡេស្ទីនប្រមាណ10ឯណោះហើយឯកសារមួយច្បាប់ត្រូវបានចុះហត្ថលេខាដោយគ្រប់តែភាគីដែលបានវត្តមានបែបដូច្នេះសហព័ន្ធរុស្ស៊ីខ្លាយទៅជាចំណែកមួយនៃទីកន្លែងសម្រាប់ទទួលសន្និសីទអន្តរជាតិស្ដីអំពីអ៊ីស្រាអែលនិងប៉ាឡេស្ទីនសម្រាប់លោកម៉ាក់មូតអាបាស ជាការសំខាន់ដែលសង្ឃឹមលើការគ្រប់គ្រងរបស់រុស្ស៊ីប្រទេសដែលអនុគ្រោះចំពោះដំណោះស្រាយដើម្បីមានរដ្ឋទីរួមរស់ជាមួយគ្នាគឺរដ្ឋអ៊ីស្រាអែលផងរដ្ឋប៉ាឡេស្ទីនផងចំណែកភាគីអាមេរិកវិញជំរឿនបែបនេះលែងស្របិចស្របិលទៀតឡើយព្រមជាមួយនេះក្រុមឡាងពេតថ្មីៗបានស្វែងយល់ដឹងថាខ្លួនត្រៀមចាត់ទុកក្រុងសេរូសាឡឹមខាងលិចជារដ្ឋធានីរបស់អ៊ីស្រាអែលប៉ុន្តែលុះណាតែក្រុងសេរូសាឡឹមខាងកើតខ្លាចជារដ
Mahmoud Abbas បានប្រកាសថាគាត់ត្រៀមជួបជាមួយលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលប៊ិនសាមីនណេតាញ៉ាហ៊ូក្រុមការឆាត់ឆាយនៅរបស់លោកដូណាល់ត្រាំប្រមុខនៃរដ្ឋអំណាចប៉ាឡេស្ទីនត្រូវការការគ្រប់គ្រងឲ្យបានប្រកាសក្នុងចិត្តពីខាងរុស្ស៊ីនៅចំពេលដែលមូស្គូនឹងវ៉ាស៊ីនតោនហាក់បីចុះសម្រុងគ្នាក្នុងដំណោះស្រាយសំណុំរឿងអ៊ីស្រាអែលប៉ាឡេស្ទីននៅរឿងនេះកំពុងស្ដាប់បច្ចុប្បន្នភាពពិភពលោកក្នុងសប្ដាហ៍
ទីភ្នាក់ងារស៊ើបការណ៍សម្ងាត់របស់សារមរិទ្ធ CIA បានប្រកាសថាខ្លួនបានបង្កើតអង្គភាពពិសេសមួយទទួលបន្ទុកការវាយតម្លៃនិងទប់ស្កាត់ការគម្រាមកំហែងពីអាវុធនុយក្លេអ៊ែររបស់ប្រទេសកូរ៉េខាងជើងសេចក្តីប្រកាសពីការបង្កើតអង្គភាពថ្មីនេះបានធ្វើឡើងបន្ទាប់ពីអគ្គរដ្ឋទូតកូរ៉េខាងជើងប្រចាំនៅទីក្រុងឡុងលោកឈូអ៊ីលបានអះអាងប្រាប់សារព័ត៌មានថាទីក្រុងភ្យុងយ៉ាងនឹងធ្វើតេស្តបំផ្ទុះក្បាលគ្រាប់
នៅថ្ងៃប្រហស្សប្តាហ៍នេះប្រទេសកូរ៉េខាងជើងបានធ្វើការទាមទារឲ្យមានការចាប់បញ្ជូនខ្លួននៅជនសង្ស័យក្នុងការលបធ្វើឃាតលោកគីមចុងអ៊ុនដើម្បីយកមកកាត់ទោសតាមច្បាប់នេះគឺជាការបញ្ជាក់សច្ចធម៌នៃការចោទប្រកាន់ដែលប្រទេសកូរ៉េខាងជើងបានធ្វើកាលពីសប្តាហ៍មុនដែរថាភ្នាក់ងារចារកិច្ចរបស់អាមេរិកនិងកូរ៉េខាងត្បូងមានគម្រោងការលបធ្វើឃាតលោកគីមចុងអ៊ុនប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំនៅត
លោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានអះអាងថាលោកចេមខូមីត្រូវលោកដូណាល់ត្រាំដកហូតចេញពីដំណែងដោយសារតែលោកគំពុងតែស៊ើបអង្កេតលើទំនាក់ទំនងរវាងរុស្ស៊ីជាមួយនឹងមនុស្សដែលធ្វើការឲ្យលោកដូណាល់ត្រាំនៅក្នុងអំឡុងយុទ្ធនាការឃោសនាបោះឆ្នោតសមាជិកសភាមកពីគណៈបកប្រជាធិបតេយ្យបានប្រៀបធៀបលោកដូណាល់ត្រាំទៅនឹងអតីតប្រធានាធិបតីសហរដ្ឋអាមេរិកលោករីឆាតនីសុនដែលបានបញ្ឈរជើងរដ្ឋអាជ្ញា
ទៅលើតម្រូវការប្រជាជននៅជុំវិញពិភពលោកសាណូហ្វីមានវត្តមាននៅកម្ពុជាជាង20ឆ្នាំមកហើយម៉ាស៊ីនទឹកដាងម៉ារីណៃជាផលិតផលលំដាប់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទសម្រាប់តម្រូវការរបស់លោកអ្នកស៊ីនវិញជូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិតែមួយគត់គ្រប់គ្រងដោយភ្នាក់ងារជាតិនិងអន្តរជាតិសកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS សហគមន៍សេរីរៀងខ្មែរលក់បន្លែសេរីរៀងផ្លែឈើស្រស់ៗដែលគ្មានជាតិគីមីពុលសូមតាក់ទងលេខទូរស័ព្ទ0773 2030 63ឬ0012 31 02 31កាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធជួយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរក្រុមហ៊ុនខូលីងហ្វីមមានទទួលបទស្ទីគ័របន្ថយកម្ដៅនៅក្នុងរថយន្តនិងអាគារដ៏មានប្រសិទ្ធភាពសូមតាក់ទងលេខទូរស័ព្ទ0973 22 03 ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃគណៈកម្មាធិការដឹកនាំការការទម្រង់ច្បាប់និងប្រព័ន្ធយុទ្ធសាស្ត្រនៅថ្ងៃទី12ឧសភាបានដាក់ចេញនូវការអនុវត្តយុទ្ធនាការ100ថ្ងៃនៅក្នុងការវិដំឡៃលើគុណភាពនិងប្រសិទ្ធភាពនៃតុលាការនៅក្នុងប្រទេសកម្ពុជាអ្នកវិភាគសង្គមបានលើកឡើងថាចំណាត់ការនេះគឺមានន័យថា ក្រសួងបានទទួលស្គាល់នូវការពិតចំពោះបញ្ហាប្រព័ន្ធយុត្តិធម៌នៅកម្ពុជាចំណែកអង្គការសង្គមស៊ីវិលវិញលើកឡើងថាដើម្បីឲ្យប្រព័ន្ធយុត្តិធម៌មានភាពល្អប្រសើរឡើងវិញរដ្ឋាភិបាលត្រូវបង្ហាញការធ្វើកំណែទម្រង់ពិតប្រាកដតទៅនេះសូមអញ្ជើញស្ដាប់សេក្រារីការរបស់សឿងភារៈ គណៈកម្មាធិការដឹកនាំការការទម្រង់ច្បាប់និងប្រព័ន្ធយុត្តិធម៌នៅថ្ងៃទី12ឧសភាបានដាក់ចេញនូវការអនុវត្តយុទ្ធនាការ100ថ្ងៃក្នុងការវិដំឡើងលើគុណភាពនិងប្រសិទ្ធភាពនៃតុលាការនៅក្នុងប្រទេសកម្ពុជាយុទ្ធនាការនេះនឹងចាប់ផ្ដើមពីដើមខែមិថុនាខាងមុខនេះតទៅដោយមានការស្ទង់មតិទៅលើមន្ត្រីតុលាការនៅទូទាំងប្រទេសលោកជំនាញប្រធានលេខាធិការដ្ឋានអចិន្ត្រៃយ៍នៃគណៈកម្មាធិការដឹកនាំការការទម្រង់ច្បាប់ប្រព័ន្ធយ
ហើយកម្លាំងដំណងច្បាប់របស់ទីស្ថាប័នយើងគឺថាយើងមានកម្មវិធីមួយក្នុងការធ្វើបច្ចុប្បន្នភាពយុទ្ធសាស្ត្រផែនការក៏ដូចជាកម្មវិធីកម្លាំងដំណងច្បាប់ប្រព័ន្ធយុទ្ធសាស្ត្រដែរហើយកន្លងមកការធ្វើបច្ចុប្បន្នភាពនេះយើងបានធ្វើជាមួយនឹងស្ថាប័នរដ្ឋាភិបាលក៏ស្រួលស្ថាប័នអង្គការសង្គមស៊ីវិលក៏ដូចជាដៃគូរបស់អង្គការសាធារណជននេះណាអញ្ចឹងវាលើកខ្វះព័ត៌មានទៀតដើម្បីធ្វើឲ្យគ្រប់គ្រងជាការធ្វើផ
ជួបទេនៅបញ្ហាប្រឈមខ្លះសម្រាប់បានលទ្ធផលអ្វីខ្លះហើយអ្វីទៀតដែលជាទីតាំងរបស់ទៀតណាយើងចង់សិក្សាបញ្ហាទាំងអស់នេះដើម្បីយើងរៀបចំគោលនយោបាយផែនការយុទ្ធសាស្ត្រនិងសកម្មភាពរបស់កម្ពុជាយើងក្នុងវិស័យយុទ្ធសាស្ត្រនេះទាំងដល់បាទយោងតាមសេចក្តីជូនដំណឹងយុទ្ធនាការនេះត្រូវបានរៀបចំតាក់តែងឡើងនឹងអនុវត្តតាមបែបវិទ្យាសាស្ត្រមានលក្ខណៈគ្រប់ជ្រុងជ្រោយដោយផ្អែកលើធៀបទាំង7នៃកម្មវិធីតុល
ធនធានស្ថាប័ននីតិវិធីដំណើរការស្ថាប័នសេក្រារីត្រូវការនិងការពេញចិត្តរបស់អតិថិជនភាពងាយស្រួលនិងតម្លៃសេវារបស់ស្ថាប័នការជឿទុកចិត្តនិងជឿជាក់ពីសាធារណជនលោកចន្ទលីនអ្នកនាំពាក្យក្រសួងយុតិធម៌បានលើកឡើងថាយុទ្ធនាការនេះក៏ឆ្លើយតបទៅនឹងការលើកឡើងពីអង្គការសង្គមស៊ីវិលនិងមតិសាធារណៈមួយចំនួនដែរ ការជាទុកចិត្តពីសាធារណជនហើយយើងសង្កេតឃើញថាកន្លងមកនោះគឺមានការវាតម្លៃពីតឡាការយើងមានការពិធានពីក្រុមនេះពីក្រុមនោះក៏ប៉ុន្តែมันមានការស្រាវជ្រាវណាមួយជាលក្ខណៈវិទ្យាសាស្ត្រទេថាតើបញ្ហាប្រកបពីនៅក្នុងណាហើយគួរដោះស្រាយយ៉ាងម៉េចជាងសង្កេតឃើញការពិធានរបស់អង្គការសង្គមស៊ីវិលក្រុមនយោបាយនោះគឺប្រហែលទៅលើផលប្រយោជន៍នយោបាយច្រើនជាងជាពិសេសច្រើនជាងពីហោដូចជាការធ្វើការវាតម្លៃពីតឡាការរបស់យើងដែលធ្វើឡើងដោយអង
ជាអភិវឌ្ឍសង្គមកម្ពុជាបានលើកឡើងថាការបង្កើតយុទ្ធនាការ100ថ្ងៃនេះគឺជាការទទួលស្គាល់ការពិតរបស់ក្រសួងយុតិធម៌កម្ពុជាចំពោះការចោទប្រកាន់ពីអង្គការសង្គមស៊ីវិលនិងសាធារណមតិកន្លងមក ส่วนจะติดต่อนั้นจับตามตัวสกอร์การ์ดนะผมปิดมุ่งเมาส์ไปแล้วแต่เมียนมาเตะมหาชนแฟนจะจอดประกันทะเลปกป้องจะติดทอปกป้องตลาดกาท้าใจวันคิดใจปีนี้อยู่บ้านนี่คือเป็นเรื่องตายจะเคยยังรัฐบาลอย่างกระทรวงจะติดทอนั้นตายแต่ช่วยการกองตรอคือจะวิจารณ์เมาส์ท่าอันนี้มีเกียรติในตัวนะสมัยแต่ ในช่วงหลักท่านในการคุมครูนมไทยสุดลูกมันไทยก็เจ้าบ่อนี่ก็ไม่ยิงมือจะเคยทำเยี่ยมเจงหม้อคือมีการในนโยบายที่ทำเทียงเจียงการในไฟฉบับกระดอยกับบรรทัดกินในจับประกาศทัดเจียการในเจ้าของฉบับอะไรแบบเจ้าที่ทำเศรษฐีมุ้ยคือจะการจับรามจุดตัวสกอร์ระบบกระทรวงเกษตรทอดท่าประปอนตลาดการแบบนั้นคือเจียประปอนมุ้ยแต่มันอาจยองเจีย การดำเนินเป็นตัวที่ไอเกรดูนายบ้านลูกอุจจาระอนุประเทศคณะกรรมการนิติกรรมหนึ่งยุติทว่าก็บ้านบางแห่งการโยกคืนระบบล้วนอย่างในชนิดทางย่อมมันมีจุดเนื้อทางอิจฉาการมาร้อยชั่งไงยังเห็นสถิติของการกายตำรวจประปอนจะตัดทอในกิจกรรมชี้นั้นคือมีสถิติภาษาจีนไว้ในบางการลายกล่าวมาก็โดยเฉพาะจุดนั้นยิ่งคืนมีการดิ้นที่จีบรอดก็โดยเฉพาะองค์การสังคมสิบเอ็ดไอเกรดอีกนู้นคือการมีตำไรแต่เลยการเรียกกระทรวงยุติทว่าก็โดยเฉพาะการประปอนตลาดการในกรรมชี้นั้นยิ่ง
លោកចិនម៉ាលីនបានរៀបរាប់ការអនុវត្តនៃយុទ្ធនាការ100ថ្ងៃនេះថាជាយុទ្ធនាការមានពីរដំណាក់កាលដែលចាប់ផ្ដើមធ្វើពីខែមិថុនាតទៅ ដំណាក់ការនេះគឺថាវាចែកជាពីរដំណាក់កាលចែកជាដំណាក់កាលទី1គឺចាប់ផ្ដើមពីតាមខែក្រោយនេះទៅហើយខែមិថុនានេះណាគឺគ្រាន់ជាដំណាក់ការនៃការបំពេញរបាយការណ៍ស្វែងរកវិធីសាស្ត្រតាមកម្រងសម្រួលដែលយើងប្រកួតជួយគាត់ណាបែកទៅលើធៀបទាំងអំពើនៃតុលាការបង្កាត់ខតអ៊ីនធឺណិតសេវិនអ៊ីលេវិនអូខតអ៊ីនធឺណិតចែកក៏បំពេញរបាយការណ៍ទាំងអស់នឹងហើយក៏មានរយៈពេលប្រហែលជាមួយខែកន្លះក្នុងការបំពេញរបាយការណ៍ហើយគាត់នឹងផ
phải đưa bài ca đồng hút đồng bây bình đất lưu tham thiết chất đấy tôi phải đưa bài ca đồng hút đồng hút. ប្រព័ន្ធយុតិធម៌កម្ពុជាបានទទួលរងការរិះគន់ជាបន្តបន្ទាប់ពីបណ្ដាអង្គការអន្តរជាតិនិងសាធារណជនរួមទាំងគណៈបកប្រឆាំងចំពោះចំណាត់ការរបស់ខ្លួនលើសកម្មជនមន្ត្រីគណៈបកប្រឆាំងនិងអ្នកការពារសិទ្ធិមនុស្សកន្លងមកកាលពីឆ្នាំ2006អង្គការអន្តរជាតិដែលមានឈ្មោះថាគម្រោងយុតិធម៌ពិភពលោកបានចេញផ្សាយនយោបាយការស្រាវជ្រាវមួយដែលបង្ហាញថាប្រទេសកម្ពុជាជាប់ចំណាត់ថ្នាក់ចុងក្រោយគេនៅលើផ្នែកនីតិរដ្ឋពូលគ
ក្នុងចំណោមប្រទេសទាំងអស់113ដែលត្រូវបានធ្វើការស្ទាបស្ទង់ទូទាំងពិភពលោក ສົນຕົວປະຈຳឆ្នាំ2016ໄດ້ປີນີ້ເຕີດໄດ້ຈັ່ງຜ្សາຍໂດຍກົມລູງຍຸດທະທໍພິພົບໂລກກະບານອາດດັງຕິດຖ້າກຳປູເຈຍເນື້ອຕາສັດໃນក្នុងບາດດາຣາງໃຫ້ປັນຕຸດໄດ້ຕຕួលບານທີ່ບົມພັດຄືໃນក្នុងປະປ່ອນຍຸດທະທໍຊີວິລ កាលពីចុងខែកុម្ភៈឆ្នាំ2017នេះនាយកប្រតិបត្តិនៃអង្គការតម្លាភាពកម្ពុជាបានបញ្ជាក់ដោយលើកយករបាយការណ៍ស្ដីពីសន្ទុះនៃការយល់ឃើញអំពីអំពើពុករលួយឆ្នាំ2016ថាអំពើពុករលួយធំធំមួយចំនួនដូចជាក្នុងប្រព័ន្ធយុតិធធម៌នៅតែបន្តកើតមាននៅឡើយ លោកបណ្ឌិតមីនីអ្នកសិក្សាពីការអភិវឌ្ឍសង្គមបានថ្លែងថាតុលាការកម្ពុជាក៏មានចំណុចខ្លាំងនិងចំណុចខ្សោយរបស់ខ្លួនដែរលោកលើកឡើងថាចំណុចខ្លាំងរបស់តុលាការគឺមានរចនាសម្ព័ន្ធត្រឹមត្រូវចំណុចខ្លាំងគាត់ថាបើយើងពិភាក្សាលើរដ្ឋាភិបាលរចនាសម្ព័ន្ធនឹងយន្តការនិងគ្រប់គ្រងនៅយើងមានអ្នកច្បាប់យើងមានអីសម្រាប់រក្សានៅតុល្យភាពអំណាចគឺយើងមានណានៅក្នុងប្រព័ន្ធតុលាការក៏ប៉ុន្តែអ្វីដែលមានបញ្ហាធំបំផុ
ដែលគឺរឿងសំខាន់រឿងធំដែរនៅក្នុងប្រព័ន្ធតុលាការរបស់យើងដែលធ្វើឲ្យតំណែងជាច្រើនដែលយើងឃើញថាការកាត់ក្តីគឺវាចូលទៅក្នុងអ្វីដែលវាស្លោកផ្នែកបានប្រាថ្នាថាវាប្រាពីបួននោះចោលមកជួយម្ចាស់ជោគគុកនោះគឺយើងឃើញមានរឿងរ៉ាវទាំងអស់តាមឡើងច្រើនដោយសារតែប្រព័ន្ធយុត្តិធម៌បែបនេះហើយទើបធ្វើឲ្យប៉ះពាល់ដល់ប្រជាប្រិយភាពរបស់រដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នលោកបណ្ឌិតមីនី រងថ្ងៃនេះខ្ញុំមើលទៅផលប៉ះពាល់នៃការមានជាអវិជ្ជមានទៅលើប្រជាប្រិយភាពរដ្ឋាភិបាលហ្នឹងក៏កើតចេញពីប្រព័ន្ធតុលាការដែលមិនមានយុត្តិធម៌ដែលធ្វើឲ្យពលរដ្ឋគាត់មិនសុខចិត្តអញ្ចឹងទៅធ្វើឲ្យប្រជាប្រិយភាពរដ្ឋាភិបាលហ្នឹងគឺមិនមែនដោយសារគណៈបកប្រឆាំងឬដោយសារអ្នកប្រឆាំងណាស្រែកអោយទេគឺដោយចេញពីប្រព័ន្ធតុលាការដែលមិនបានប្រកបយុត្តិធម៌ឲ្យសង្គមមនុស្សហ្នឹងអញ្ចឹងធ្វើឲ
hang cả phương cầm nát tùm rung bật bà con. Bà đã chung chủ nghiệp chẳng trở thành nỉ nhiên chắc rõm, nhiên mê đồ vi, nhiên bệnh nha, là hãy chìa phục vụ ai kỳ riêng bật bà con, ai kỳ riêng bởi mình rô mà tìm phôn tiểu phái. Mình mong phí sẽ mát chất ngay cả đặc phạm dù bài nào mùi, hai con chìa phục vụ ai bật bàn chưa chôn. Bạn xoan cắt cao và lo chơi rất tâm mình đây là chỉ đại viên bằng lạc hiếp nên ca chút mình đã cầm trời hai trời nên đã bị quạt xong rộng cái con mình chăm bạch trời nên hạt phó tôi bắt đầu tôi bố khẩu lùi nà muối này không ca bằng bình thì là cái gì bỏ qua về lục điệp có bằng tham tham hai vậy đã dừng khám tiết lúc cứ trời ở những cái vị trí không ca cắt đây không ca chùm rèo đây công ca phương ca phương kết rồi có trên nâu sao trong sao lịch ca nâng áo thiên tập lạ tiết miền ca sắp xài cả đôi chi miền ca chô ruông sửng kết vì địch cháy đi xa thiên hạt chân vì nhẹ xa phổ nhiên ở ban từ lùng từ liê ở ban tao trực hò ở ban chô ruông mình miền ca tất bất rồi có mình miền ca ta sống Việt Nam mới ក្រមហេដ្ឋផលអ្វីផ្សេងទេបាទរឿងសំខាន់មួយដែលពលរដ្ឋចង់ឃើញបើសិនជាតុលាការនឹងបង្ហាញអំពីឯករាជ្យភាពពិតប្រាកដថាតុលាការពិតជាស្ថាប័នមួយដែលឯករាជ្យមិនចំណុកឲ្យអ្នកនយោបាយហើយមិននៅក្រោមបង្គាប់របស់បញ្ជារបស់រដ្ឋាភិបាលឬស្ថានិកាការចាប់ប្រាំដំបូងនៃការតល់នឹងចិត្តឲ្យសម្រាប់មហាជនទូទៅគឺជាកម្រិតជាទស្សនៈរបស់ខ្ញុំណាលោកចិនម៉ាលីនអ្នកនាំពាក្យក្រសួងយុតិធម៌បានលើកឡើងថា ក្នុងការធ្វើច្រើនរួចទៅហើយតាមរយៈការរៀបចំគោលនយោបាយច្បាប់ការតាមទូទៅនិតអនុវត្តនៅគោលនយោបាយច្បាប់របស់ប្រទេសអនុវត្តច្បាប់របស់យើងណាយើងបានធ្វើជាច្រើនកន្លងមកហើយតាមរយៈការបង្កើនសមត្ថភាពបង្កើនរបស់ច្បាប់ប្រទេសប៉ុន្តែយើងអត់តែមានការវាស់វែងណាមួយជាលក្ខណៈវិទ្យាសាស្ត្រការវាស់វែងថាតើអ្វីដែលយើងធ្វើហ្នឹងវាតើដល់កម្រិតណាតើអ្វីដែលយើងចង់បានទៅអត់ហើយបើសិនជាមិនធ្វើទេហើយយើងចង់បានតើវាសំមូលហេតុអីជួបបញ្
ព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិទ្យុបារាំង RFI ថ្ងៃនេះកញ្ញាជាទីគោរពកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់វិទ្យុបារាំងត្រជាតិ RFI នៅពេលរសៀលនេះបានឈានមកដល់ទីបញ្ចប់សូមអរគុណលោកអ្នកដែលបានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាតិ RFI កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងរយៈពេល២ម៉ោងដែលរៀបចំជូនដល់អ្នកខ្ញុំនិងធ្វើមកជួបលោកអ្នកនាងជាបន្តទៀតនៅយប់នេះគឺចាប់ពីម៉ោង៧ដល់ម៉ោង៨យប់សូមអរគុណសិក្ខាដែលបានបញ្ជាផ្នែកបច្ចេកទេស